ាស់សូមគោរពជម្រាបសួរប្រិមិត្តពិតជូកាឈូកជាទីមេត្រីនៅថ្ងៃអាទិត្យ8កើតខែបុស្សឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ត្រូវនៅថ្ងៃអាទិត្យទី13ខែមករាឆ្នាំ2019វត្តជូកាឈូកសហការជាមួយពុទ្ធមណ្ឌលកម្ពុជានៃសមាគមធម្មទូតនិងភូមិគ្រឹះអប់រំចិត្តកាឈូកនឹងរៀបចំកម្មវិធីសមាធិដើម្បីសុខភាពផ្លូវចិត្តនៅពុទ្ធមណ្ឌលកម្ពុជាស្ថិតនៅឃុំដីឥដ្ឋស្រុកគៀនស្វាយខេត្តកណ្ដាលដែលមានអ្នកចូលរួមសរុបប្រមាណ1250អង្គនាក់នេះឱកាសដ៏ថ្លៃថ្លានេះវិទ្យុផ្កាឈូកសូមជូនកិច្ចពិភាក្សាពិសេសរវាងលោកធម្មបណ្ឌិតហេមនីចិន្ដានាយកអង្គការពុទ្ធសាសនាដើម្បីអភិវឌ្ឍជាមួយនឹងព្រះដៃជគុណភិក្ខុវេជ្ជបញ្ញាគូសុភាពគង់នៅវត្តគល់ទទឹងនិងលោកអៀងសុធារាប្រធានមូលនិធិអៀងស្ដីអំពីដើមហេតុដែលនាំឲ្យមាននិងសារៈសំខាន់នៃកម្មវិធីសមាធិដើម្បីសុខភាពផ្លូវចិត្តនេះចា៎ដូច្នេះសូមគោរពអញ្ជើញប្រិមិត្តទាំងអស់ឆ្វេងយល់ទាំងអស់គ្នាដូចតទៅខ្ញុំបកណាខ្ញុំបាទហេងមនីចនាសូមឱកាសដើម្បីនមស្ការចំពោះព្រះជប្រគុណជាម្ចាស់វជ្រៈបញ្ញាគូសុភាពជាទីគោរពសក្ការៈសូមជម្រាបសួរចំពោះលោកអៀងវិធារាជាទីគោរពក្នុងឱកាសថ្ងៃនេះខ្ញុំបកណាខ្ញុំឯងខ្ញុំបាទបានមានឱកាសដើម្បីមកជួបជាមួយប្រគុណម្ចាស់ជាមួយនឹងលោកក៏ដែលហេតុថាយើងនឹងមានព្រឹត្តិការណ៍មួយដែលខ្ញុំបាទគិតថាដ៏ធំអាចថាជាលើកដំបូងនៅក្នុងប្រវត្តិសាស្ត្រនៃប្រទេសកម្ពុជាក៏ដូចជាការចាប់ផ្ដើមជាដំបូងនៃពាក្យប្រៀនប្រដៅរបស់ព្រះសម្មាសម្ពុទ្ធជាម្ចាស់ដែលត្រូវបានយកមកអនុវត្តដោយពុទ្ធបរិស័ទនោះក្នុងកម្រិតធំនោះគឺនៅក្នុងថ្ងៃទី13ខែមករាឆ្នាំ2019នេះយើងនឹងមានកម្មវិធីមួយដែលហៅថាសមាធិដើម្បីសុខភាពផ្លូវចិត្តដែលនឹងប្រារព្ធធ្វើឡើងនៅពុទ្ធមណ្ឌលកម្ពុជារបស់យើងដែលស្ថិតនៅក្នុងឃុំដីឥដ្ឋហើយទីក្រុងភ្នំពេញខេត្តកណ្ដាលយើងនេះមិនជាឆ្ងាយប្រមាណពីក្រុងភ្នំពេញទេដែលយើងរំពឹងថានឹងមានមនុស្សចូលរួមទាំងប្រហ្វាំងទាំងឧបាសកឧបាសិកាយុវជនយុវនារីរហូតដល់ទៅជាង1000អង្គអ្នកខ្ញុំណាសូមនិមន្តប្រគុណម្ចាស់មានដីកាបន្តិចមកឲ្យបានជាដីគុណម្ចាស់គិតឃើញអំពីរឿងពាក្យថាទិវាសមាធិជាតិអីចឹងណាចាដើម្បីឲ្យមែនទែនទុកជាប្រវត្តិសាស្ត្រសម្រាប់អ្នកក្រោយបានដឹងក្នុងរឿងហ្នឹងណាសូមនិមន្តមករយៈពេលចុងក្រោយនេះគឺយើងឃើញថាមានមនុស្សនឹងមានវិបត្តិផ្លូវចិត្តនឹងវាច្រើនអ្នកខ្លះទៅក៏កើតទុក្ខរឿងពួនរឿងប្តីរឿងមុខលបក្មេងទៅក៏កើតទុក្ខរឿងក្មេងអញ្ចឹងតែបើយើងសិក្សាក្នុងពុទ្ធសាសនាអវាទរបស់ពុទ្ធនឹងជួយអាចជួយព្យាបាលជំងឺផ្លូវចិត្តរបស់មនុស្សនឹងបានច្រើនណាស់ហើយជាពិសេសគឺសមាធិនេះធ្វើឲ្យមនុស្សបានមានចិត្តនឹងនោកុំឲ្យរវើរវាយច្រើនដែលជាមូលដ្ឋាននៃការពង្រឹងស្មារតីរបស់ខ្លួនឯងឲ្យបានរឹងមាំហើយសម្រាប់ថាគិតថាយើងមានពិធីបុណ្យអីផ្សេងផ្សេងច្រើនដូចគ្រូលើកមកអញ្ចឹងប៉ុន្តែហាក់ដូចជាមិនទាន់សូវមានការយកចិត្តទុកដាក់ខ្ពស់ទៅលើសុខភាពផ្លូវចិត្ត
ចឹងយើងមានមន្ទីរពេទ្យសម្រាប់ព្យាបាលផ្លូវកាយនឹងច្រើនប៉ុន្តែផ្នែកផ្លូវចិត្តនឹងក៏មានខ្លះដែរប៉ុន្តែមិនទាន់គ្រប់គ្រាន់ហើយការផ្សារភ្ជាប់ពុទ្ធសាសនាជាមួយនឹងជីវភាពរស់នៅរបស់ប្រជាជនហើយអាចអនុញ្ញាតឲ្យប្រជាជនទូទៅអាចមកចូលរួមបានគឺកម្មវិធីសមាធិរួមនឹងកម្មវិធីសមាធិមានច្រើនណាស់តាមវត្តតាមអារាមតាមមជ្ឈមណ្ឌលអីផ្សេងផ្សេងយើងសូមអរគុណអរគុណដល់ព្រះសង្ឃនឹងការរៀបចំទាំងអស់ហ្នឹងប៉ុន្តែចង់ឲ្យមានលក្ខណៈទូលំទូលាយដែលអនុញ្ញាតឲ្យមនុស្សជាទូទៅទាំងយុវជនទាំងមនុស្សចាស់អាចចូលរួមបានហើយក៏ជាការក្រើនរំលឹកដល់មនុស្សជាទូទៅថាយើងទាំងអស់គ្នាត្រូវជាទុកដាក់ថែរក្សាសុខភាពផ្លូវចិត្តរបស់យើងហើយក្នុងពុទ្ធសាសនាមានឱសថពិសេសមួយធម្មឱសថគឺការធ្វើសមាធិនេះជួយធ្វើឲ្យចិត្តនឹងកាត់បន្ថយនៅសេចក្តីទុកកង្វល់ចឹងហើយបានជាអាត្មាបានសូមយោបល់ពីគ្រូមួយលោកគ្រូជាមួយញោមអៀងសធិរាកន្លងមកហ្នឹងហើយក៏គិតថាជាការល្អប្រសិនបើយើងធ្វើជាទ្រង់ទីធំហើយជាការបង្ហាញថាសមាធិឬក៏អាវាតរបស់ពុទ្ធហ្នឹងគឺសម្រាប់មនុស្សទូទៅមិនមែនសម្រាប់តែប្រសងឬក៏ដូនជីតាជីនៅក្នុងវត្តទេហើយបើសិនជាកម្មវិធីនឹងប្រព្រឹត្តទៅបានដោយល្អនឹងមានការចូលរួមបានច្រើនបន្ថែមទៅទៀតទៅឆ្នាំក្រោយទៅទៀតចឹងតែគោលបំណងរបស់ប្រគុណម្ចាស់ផ្ទាល់តែម្ដងចង់ឲ្យអាដំណើរការធ្វើសមាធិនឹងវាទៅដល់កម្រិតណាខ្នាតចាស់សង្កេតឃើញនិន្នាការចុងក្រោយនៃការឆ្លាញ់ជួយចិត្តផ្នែកការអប់រំចិត្តហ្នឹងឃើញថាអ្នកនៅក្នុងភ្នំពេញហ្នឹងច្រើនហើយដោយសារការផ្សព្វផ្សាយវាលឿនហើយនឹងនៅតាមខេត្តដូចជាខេត្តស៊ីមរៀបអីបើបាត់ដំបងអីក៏គេមានដែរប៉ុន្តែមិនចំណុចដែលថាឆ្លាញ់ពេញចិត្តឃើញរបត់បច្ចុប្បន្នហ្នឹងគឺតាមក្រុមហ៊ុនហើយនឹងសាលារៀនហើយនឹងស្ថាប័នរដ្ឋយេបានបជ្រាបចូលការអប់រំចិត្តនឹងទៅចំពោះបុគ្គលិករបស់ខ្លួននឹងសិស្សនិស្សិតរបស់ខ្លួនហើយអាត្មាសង្ឃឹមថាទៅថ្ងៃខាងមុខទៀតនៅក្នុងសាលារៀននិងនៅក្នុងស្ថាប័នឯកជនក្រុមហ៊ុនឬក៏ក្នុងស្ថាប័នរដ្ឋក៏នឹងមានកន្លែងសម្រាប់ពិគ្រោះយោបល់ឬក៏មានការពង្រៀនសមាធិនឹងក្នុងរយៈពេលណាមួយជាប្រចាំខែអីចឹងទៅអានឹងយើងបញ្ជ្រាបបានច្រើនហើយជាពិសេសជាងគេគឺនៅក្នុងសាលានឹងតែម្ដងបាទគ្រាន់តែជាការបញ្ជ្រាបដែលអាចធ្វើទៅបានហើយហេតុអីចាំបាច់មានធ្វើអាធំធ្វើដើម្បីបង្ហាញជារូបភាពថាមានរបត់មួយដែលបង្ហាញថាឲ្យមនុស្សនឹងសម្លឹងឃើញថាអូសមាធិនឹងមានប្រយោជន៍ដល់សុខភាពផ្លូវចិត្តហើយសមាធិនឹងអាចអនុវត្តបានចំពោះមនុស្សជាទូទៅហើយមួយចំណុចទៀតយើងចង់បានឲ្យវាជាលក្ខណៈ
ថាថ្ងៃមុខទៀតទៅជាលក្ខណៈថ្នាក់ជាតិទៅដល់ថ្ងៃហ្នឹងពេលហ្នឹងទាំងអស់គ្នានាំគ្នាធ្វើសមាធិទាំងអស់គ្នាចិត្តស្ងប់ទាំងអស់គ្នានឹងនៅទាំងអស់គ្នាវាអាចធ្វើឲ្យមិនសូវមានបញ្ហាឈឺទាស់តែងគ្នាអីចឹងទៅដោយសាររវល់ឥឡូវធ្វើសមាធិទៅវាមិនសូវនៅឃើញនឹងឈឺគ្នាដែរអញ្ចឹងតែគុណសម្លឹងឃើញទៅអនាគតថ្ងៃក្រោយคลายទៅជាកម្រិតថ្នាក់ជាតិគណៈចាស់សូមអនុញ្ញាតប៉ុណ្្នឹងហ្វេនចង់ងាកមកលោកអៀងសុធារាខ្ញុំដឹងថាលោកគឺជាពាណិជ្ជករម្នាក់បើនិយាយទៅភាសាខ្មែរយើងអ្នករស់ហ្វីប៉ុន្តែលោកជាអ្នករស់ទុកពីព្រោះអ្នករស់ហ្វីមិនសូវហ្វាល់អ្នករស់ទុកបានហ្វាល់ហើយលោកមានសេចក្តីសុខនិងទ្រព្យសម្បត្តិប៉ុន្តែរយៈកាលមកនេះខ្ញុំឃើញលោកចាប់ផ្ដើមចាប់អារម្មណ៍ទៅលើរឿងបញ្ហាសមាធិខ្ញុំក៏គិតថាមានជាអីទេពីព្រោះប្រអ្នកត្រូវការប៉ុន្តែដល់ឃើញលោកមកចាប់អារម្មណ៍នឹងគំនិតរបស់បរិជ្ជជនវជ្រៈបញ្ញោហើយហ៊ានយកខ្លួននឹងថាមុខមាត់ឬក៏ក្រុមហ៊ុនរបស់ខ្លួនទៅធ្វើឲ្យអាទស្សនៈវិស័យរបស់បរិជ្ជជននឹងคลายទៅជាការពិតរហូតដល់មានកម្រិតឋានៈប៉ុណ្ណឹងជាងលោកមានទស្សនៈវិស័យយ៉ាងម៉េចដែលលោកសុកចិត្តទទួលយកទស្សនៈវិស័យរបស់បរិជ្ជជនវជ្រៈបញ្ញោថាខ្ញុំចូលរួមចំណែកក្នុងការគិតនឹងទៅទៅធ្វើឲ្យចេញទៅជារូបរាងដែរបាទខ្ញុំគិតថាខ្ញុំគោរពតែអង្គមបងគូសុភាពជាទីសក្ការៈហើយជំរាបសួរបងធម្មដិតហេមនីចិន្តាជាទីគោរពខ្ញុំបាទសូមខ្ញុំប្រកាសណាខ្ញុំបាទសូមជំរាបត្រួសត្រាសពីរឿងហ្នឹងថាពីដើមឡើយខ្ញុំកណ្ណាខ្ញុំបាទនឹងរោស៊ីតាមលំអានធម្មតាអញ្ចឹងទៅឪពុកម្ដាយចិត្តណែនាំថាទៅវត្តតិចតួចហើយដឹកដៃទៅវត្តសូត្រនមោទស្សៈពីបីចប់អញ្ចឹងទៅចប់ទៅមកផ្ទះអីចឹងជាហោហាយហើយដល់ពេលយើងមកចាប់ផ្ដើមរោស៊ីនឹងយើងក៏គាត់ដាក់ក្នុងចិត្តថាយើងរកឲ្យបានត្រឹមត្រូវរកកុំឲ្យមានរឿងអាក្រក់កើតឡើងអីចឹងហើយរោហ្នឹងក៏ចេះតែកកកវាមានប្រាជ័យវាមានខូចខាតយ៉ាងណាប៉ុន្តែអ្វីដែលបានហ្នឹងក៏ចេះតែហូរហែរហូតដល់សប្ដាហ៍ហ្នឹងទៅដល់តែចុងក្រោយនេះគឺប្រហែលឆ្នាំចុងក្រោយហ្នឹងខ្ញុំកណាបានជំនឿបងដែរថាចេះតែបានគិតមើលសិក្សាថាឲ្យតែពុទ្ធសាសនានឹងគួរឲ្យចាប់អារម្មណ៍នៅចំណុចណាខ្លះអញ្ចឹងក៏ចាប់ដើមមើលទៅពាក្យពេចអីដំបូងគឺដូចជាសិលសមាធិបញ្ញាអីចឹងទៅហើយបន្ទាប់មកក៏នឹកឃើញរឿងពុទ្ធិកៈនឹងមិនរឿងគ្រប់គ្រងវត្តអារាមនឹងមិនរឿងសមាធិនឹងយ៉ាងមិនអីចឹងចិត្តទៅចង់ដឹងហោហាយហើយពេលតែចង់ដឹងនឹងមានសំណាងមានសំណាងអង្គព្រះអង្គគូសុភាពបានណែនាំប្រាប់ថានឹងវាអញ្ចេះអញ្ចេះនេះជួបបងដែលជួបគ្នាគ្នាយើងអតីតអ្នកបួសជួបប្រសងអីចេះទៅណែនាំមកចេះទៅស្ដាប់ទៅចេះទៅយល់ហោហាយ៉ាងទៅក៏មើលឃើញថាបញ្ហាជំងឺផ្លូវចិត្តហ្នឹងច្រើនមែនតើដោយព្រះអង្គបានលើកឡើងហើយខ្ញុំកណាខ្ញុំបាទហ្នឹងក៏បានមុនព្រះអង្គទៅពេទ្យមិត្តភាពខ្មែរសូវៀតហ្នឹងក៏ជួបលោកវិជ្ជបណ្ឌិតនៅហ្នឹងថាច្រើនមែនតើ
នេះច្រើនរហូតដល់ថាឆ្នាំមុនដល់500អ្នកក្នុងមួយថ្ងៃប៉ុន្តែឆ្នាំនេះឡើងដល់700អ្នកក្នុងមួយថ្ងៃគាត់ទៅពេទ្យសូវៀតនឹងមួយទេហើយក៏គិតទៀតថាក្នុងនាមថាខ្ញុំនឹងក៏ខ្ញុំកាលណាក៏ជាពេទ្យម្នាក់ដែរណាក៏គិតពីរឿងថាអញ្ចឹងមានវិធីណាដែលជួយដាច់ដោះស្រាយបញ្ហានឹងបានបើពេទ្យយើងនឹងច្បាស់ថាយើងត្រូវតែប្រើថ្នាំយើងត្រូវតែប្រើថ្នាំតាមកម្រិតដែលគាត់មានជំងឺនឹងជំងឺធ្ងន់ប្រើប៉ុណ្ណាស្រាលប្រើប៉ុណ្ណាប៉ុន្តែចុះបើមិនប្រើថ្នាំវិញមានអីជាតែខំគិតនឹងគឺថារោរោទៅក៏សួរនាំអ្នកចេះអ្នកដឹងសួរព្រះអង្គអីចឹងទៅក៏មានដឹងថាមានសមាធិនឹងឲ្យដែលល្អជាងគេបំផុតដែលយើងអត់ចំណាយថ្នាំទេយើងអត់ចំណាយថ្នាំហើយយើងអត់ចំណាយអ្វីដែលហៅថាថ្នាំនឹងវាធ្វើទុកដែលយើងហៅថាបើប្រាំងថា effect secondaire អង់គ្លេសគេថា side effect អញ្ចឹងមានសមាធិមួយគត់ដែលអាចជួយបានអញ្ចឹងចំណុចហ្នឹងក៏បានធ្វើឲ្យខ្ញុំកណ្ដាលនេះគិតបន្តទៀតថាប្រហែលឆ្នាំមុននោះមានអ្នកជំងឺពាក់ព័ន្ធនឹងផ្លូវចិត្តហ្នឹងច្រើនដែរហើយខំជូនគាត់ទៅពេទ្យនេះពេទ្យនោះរហូតដល់ពេទ្យនៅស្រុកក្រៅទៀតទៅទូលអស់ទៅគឺថាជូនទៅសិង្ហបុរីទៅទៅមកវិញអត់ជាវាបានតែធូរបន្តិចចឹងទៅហើយគេប្រាប់អស់ហើយទៅធ្វើមិនធ្វើមិនប៉ុន្តែដល់ទៅពេលគាត់ចាប់ដើមរៀនសមាធិហើយរៀនធម៌បដាទៅឃើញថាកាន់តែល្អឡើងបន្តិចម្ដងបានប្រសើរឡើងបន្តិចម្ដងបន្តិចម្ដងបន្តិចម្ដងហើយមិនមែនម្នាក់ទេរឿងហ្នឹងគឺច្រើនអ្នកច្រើនគ្នាទៀតតែអញ្ចឹងទៅធ្វើខ្ញុំគណៈបោកផ្សំថាអូរឿងហ្នឹងវាដូចជាមានប្រសិទ្ធភាពមែនមិនមែនថាអត់ទេត្រឡប់មកខ្លួនឯងវិញខ្លួនឯងពីមុនគឺធ្វើការវាច្រើនហើយតម្លាប់ធ្វើការគឺតម្លាប់ច្រើនតាំងពីនៅរៀនហ្នឹងក៏រៀនច្រើនធ្វើការច្រើនរហូតមកដល់ឥឡូវនេះវាកាន់តែច្រើនទៅប៉ុន្តែអាការងារច្រើនដែលពីមុនមិនចេះសមាធិនេះហើយនៅឥឡូវច្រើនដែរវាកាន់តែច្រើនមែនតើហើយប៉ុន្តែមានសមាធិនេះវាបែរជាខ្លួនយើងវាស្រាលជាងពីមុនយើងធ្វើតិចប៉ុន្តែអត់មានសមាធិវាបែរជាដូចច្រើនពេកឬក៏ធ្ងន់អាចច្រើននៃធ្ងន់នេះវាជាសម្ពាធមួយដែលបដាឲ្យយើងនឹងឆាប់ខឹងឆាប់មួម៉ៅហើយធ្វើការនឹងមានលក្ខណៈមួយអស់កម្លាំងគេថាឆាប់អស់កម្លាំងឆាប់បាក់មកហើយដល់ពេលយើងអនុវត្តសមាធិនេះមិនច្រើនទេគឺថាព្រឹកបន្ទូលព្រះអង្គតាមត្រង់ទៅជាបងថាព្រឹកនឹងបានតែ5នាទីល្ងាច5នាទីគេថាមួយថ្ងៃអស់តែ10នាទីបើក្នុងចំណោម1440នាទីក្នុងមួយថ្ងៃនេះយើងដកតែ10នាទីហ្នឹងឃើញថាប្រសើរមែនតែនហ្មងតិចម្ដងការដែលយើងឆាប់ខឹងហ្នឹងក៏ថយចុះការដែលយើងអាសាឈឺហ្នឹងសឹងថាប្រហែលឆ្នាំចុងក្រោយហ្នឹងសឹងថាមិនដែលឈឺក្បាលវិញមុខចុកពោះអីផ្ដេសផ្ដាស់គឺថាស្រួលខ្លួនមែនតែននេះជាបទពិសោធន៍ផ្ទាល់ខ្លួនបូកសរុបទាំងអស់ហ្នឹងទៅក៏នាំគ្នាធ្វើសិនមិនមែនទាន់ធ្វើរឿងធំហ្នឹងទេគឺថាចាប់ដើមពីសិក្ខាសាលានៅដូចជាសិជាអីចឹងមុនព្រះអង្គទៅបងក៏ធ្លាប់ជួយទៅយើងក៏មានបញ្យល់អំពីបញ្ហាជំងឺផ្លូវចិត្តឯចុះឡើងប៉ុន្តែជាពិសេសព្រះអង្គនឹងឆាប់នេះឆាប់ធ្វើឲ្យគេលងណាទៅធ្វើឲ្យសមាធិផ្លែទៅគេសមាធិពេញមួយសាលហ្នឹងទៅអ្នកដែលចេញមកហ្នឹងតែងតែសរសើរថាអូបានស្ដាប់ផងបានសមាធិផងបានអីផងរហូតដល់សំណពរថា
គួរតែមានកន្លែងមួយណាមានសមាធិហើយមានប្រសងនៅក្នុងមានគ្រូពេទ្យនៅក្នុងហើយជួយដោះស្រាយបញ្ហាផ្លូវចិត្តហ្នឹងដល់អ្នកដែលមានបញ្ហាហ្នឹងរហូតមកបន្តបន្ទាប់យើងក៏បានការបង្កើតកម្មវិធីហ្នឹងថាមានសមាធិមួយខែពីរដងនៅកន្លែងភូមិគ្រឹះអប់រំចិត្តផ្កាឈូកនៅវាលស្បូវហ្នឹងអន្តឹមនឹងពេលហ្នឹងយើងឃើញអ្នកដែលបានចូលរួមហ្នឹងក៏ចេះតែប្រសើរបន្តិចម្ដងបន្តិចម្ដងគេតេមកទូរស័ព្ទមកអរគុណដែលចូលឡើងយើងទៅទទួលមានថ្ងៃមួយហ្នឹងខ្ញុំកណាក៏បានទៅថ្វាយអង្គមព្រះអង្គនៅវត្តគុលតតឹងដែរព្រះអង្គក៏មានថេរដីកាប្រាប់យ៉ាងដែរថាអីបើមានទិវាជាតិមួយពាក់ព័ន្ធនឹងរឿងសមាធិហើយធ្វើឲ្យវាធំហើយធ្វើឲ្យបានរាល់ៗឆ្នាំអញ្ចឹងហើយខ្ញុំក៏ទទួលយោបល់ពីបងមកថាបានពិសារមួយព្រះអង្គថាធ្វើទៅយ៉ាងធ្វើដល់នេះធ្វើទៅតែធ្វើទៅព្រោះខ្ញុំកណាគិតថាបើធ្វើទៅវាបានធ្វើម្ដងប្រកាសជាមិនចេះទេมันអាចម្នាក់ណាទៅធ្វើគ្រាន់តែមួយផ្លែតឬក៏មួយល្ងាចអីចេះទេប៉ុន្តែវាជាការមួយបង្ហាញថាគ្រប់ស្រទាប់ជាន់ថ្នាក់ទាំងសិស្សសាលាទាំងអ្នករោស៊ីទាំងអ្នកធ្វើការព្រោះថ្ងៃទី13នេះខែមករាឆ្នាំ2019នេះគឺប្រសងប្រកាសទេគឺ500អង្គនិស្សិតប្រកាសទេ100នាក់100នេះហើយនៅមានអ្នកចូលរួមពីអង្គការផ្សេងផ្សេងពីអ្នកធ្វើការរដ្ឋពីក្រុមហ៊ុនពីអីហ្នឹងច្រើនទៀតអញ្ចឹងវាជួយឲ្យដឹងថាអូសមាធិនឹងមានប្រយោជន៍មែនតើបានជាគេខំខ្លះខ្លែងធ្វើឲ្យវាលេចរូបរាងខ្ញុំថែមបន្តិចទៀតថានៅក្នុងក្រុមហ៊ុនខ្ញុំកាលណាខ្ញុំបានហ្នឹងគឺមានដូចជានៅរមណីយដ្ឋានពេជ្រនេះហើយនៅទីនេះផ្ទាល់បែបយូរហ្នឹងហើយនឹងនៅកន្លែងផ្សេងផ្សេងទៀតគឺយើងមានដឹកនាំសមាធិហ្នឹងរាល់ខែមួយខែម្ដងហើយដោយសារពួកគាត់រវល់យើងឲ្យលោកគ្រូដែលចេះហ្នឹងមកជួយណែនាំធ្វើផ្ទាល់ដូចជានៅពេជ្រនេះអញ្ចឹងមានលោកគ្រូទៅផ្ទាល់អញ្ចឹងមកឲ្យឃើញថាបុគ្គលិកយើងចាប់ផ្ដើមប្រសើរជាងមុនច្រើនណាស់បាទសូមអរគុណប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីកិច្ចពិភាក្សាស្ដីអំពីដើមហេតុដែលនាំឲ្យមាននិងសារៈសំខាន់នៃកម្មវិធីសមាធិដើម្បីសុខភាពផ្លូវចិត្តដែលប្រិមត្តទៅបានស្ដាប់បំពេញមិញនេះសូមស្លាប់តែប៉ុណ្ណេះសិនសូមប្រិមត្តរងចាំតាមដានស្ដាប់វគ្គបន្តនៅថ្ងៃស្អែកទៀតតាមពេលវេលានិងម៉ោងដដែលសូមថ្លែងអំណរគុណប្រិមត្តទាំងអស់ដែលបានស្ដាប់ហើយក៏សូមជូនពរប្រិមត្តឲ្យមានសុខភាពល្អទាំងផ្លូវកាយទាំងផ្លូវចិត្តដើម្បីសម្រេចបាននូវសុភមង្គលផ្ទាល់ខ្លួនក្រុមគ្រួសារនិងសង្គមជាតិទាំងមូលសម្រាប់ពេលនេះនាងខ្ញុំរាជចម្ប៉ារតសូមអរគុណសូមជម្រាបលា